langsung sendiri sudah semacam kamu berbanding sama. Nanti kamu kaya berbanding pang, anjing mau saya dekat, bang perak lah depan makam anjing. Hai, jang dan hai kau nang min, apa yang hai jemui yang berkelah, hai kau perak lah depan makam yang tam bina, bang anjing yang cemas, sekian jemui kau tentu lah. Baik, jemui sudah. Jah, jemui sudah. Nampin min jemui dah tu. ខ្ញុំឈ្មោះសុននាវីសុននាវីហើយអាស្រ័យតាមបច្ចុប្បន្ននៅណាដែរនៅភូមិលេខឃុំលេខស្រុកភ្នំកវាងខេត្តពោធិ៍សាត់អានមីងពីមុនមកមានជំងឺប្រវត្តិជំងឺយ៉ាងម៉េចដែរប្រវត្តិជំងឺហ្នឹងដែរតាមការពិតខ្ញុំអត់ដឹងថាខ្ញុំមានជំងឺសួតទេប៉ុន្តែខ្ញុំគ្រាន់តែកាហែមបន្តិចមកខ្ញុំមានធ្លាក់ឈាមហ៎ហើយខ្ញុំក៏ឲ្យប៉ែតថតទៅគេថាខ្ញុំមានសាច់នៅក្នុងសួតសាច់នៅក្នុងសួតហើយចាពេលដែលដឹងហ្នឹងមានអញ្ជើញទៅរោមន្ទីរពេទ្យខាងណាទៅខ្ញុំដឹងខ្ញុំមកមន្ទីរពេទ្យមុនដំបូងនៅខេត្តទេតែខេត្តគេថតឃើញគេដឹងឲ្យខ្ញុំមកភ្នំពេញខ្ញុំមកភ្នំពេញខ្ញុំទៅកន្លែងខ្ញុំលាញសួតហ្នឹងគឺមន្ទីរពេទ្យរុស្ស៊ីពេលគេមើលឯកសារគេថតគេអីទៅក៏គេថាមានដុសសាច់ក្នុងសួតហ្នឹងមែនហើយគេប្រាប់ថាសាច់នៅក្នុងសួតហ្នឹងគេមិនអាចនិយាយជាមួយខ្ញុំបានទេគេវិភាគសាជាមួយគ្រូសាខ្ញុំអញ្ចឹងណាប៉ុន្តែអាការព្យាបាលហ្នឹងខ្ញុំព្យាបាលហើយប៉ុន្តែវាគាត់ថាវានៅតែដដែលវាអត់មានថយក្រោយអីអញ្ចឹងណាវាអត់មានប្រសាខ្ញុំមានតែវិវត្តចាឡើងអញ្ចឹងខ្ញុំក៏ចៃដន្យទេថ្ងៃហ្នឹងខ្ញុំជួបអ្នកជំងឺនៅក្នុងមន្ទីរពេទ្យមួយដែរហ្នឹងហើយខ្ញុំឃើញគាត់ប្រើអាហ្នឹងខ្ញុំសុំនាងមកបាំងគាត់យកមកដល់ពេលខ្ញុំត្រឡប់មកពីពេទ្យវៀតណាមវិញហ្នឹងក៏ខ្ញុំសម្រេចចិត្តថាខ្ញុំត្រូវតែមកជួបកន្លែងហ្គាណូហ្នឹងប្រហែលជាមានសង្ឃឹមខ្លះអីចឹងទៅហ្នឹងខ្ញុំផ្សងសំណាងចាមិនដឹងជារកកន្លែងណាដើម្បីគេហៅថាទៅព្យាបាលបន្ថែមទៀតចាអញ្ចឹងទៅក៏សម្រេចចិត្តមកក្រុមហ៊ុនក្រៃលោកមានសង្ឃឹមថាអាចជាចាកាលហ្នឹងនៅមីងវិសាបានប្រមាណឈុតហើយមុនពេលដែលប្រើឬក៏កំឡុងពេលដែលប្រើលើកដំបូងនោះវាមានអាការៈយ៉ាងមិនខ្លះឆ្នាំដែលវាទៅធ្វើការជាមួយជំងឺពេលខ្ញុំចាប់ប្រើថ្ងៃទី1ខ្ញុំមានប្រតិកម្មរយៈពេលមួយអាទិត្យខ្ញុំសឹងតែបោះបង់ចោលព្រោះអីខ្ញុំពិបាកទ្រាំប៉ុន្តែខ្ញុំចេះតែសួរមកគាត់ខាងក្រុមហ៊ុនគាត់ប្រាប់ថាឲ្យតស៊ូទៅព្រោះអាការៈរោគដែលវាធ្វើຕົកហ្នឹងគឺលិនជឺហ្នឹងវាអាចវាយចំមុខសញ្ញាអញ្ចឹងណាអញ្ចឹងក៏ខ្ញុំចិត្តទ្រាំទៅទ្រាំហើយប៉ុន្តែមុននឹងខ្ញុំប្រើគឺខ្ញុំទៅថតមើលខ្ញុំចង់ដឹងថាតើរង្វង់សាច់ដែលនៅក្នុងសួតខ្ញុំហ្នឹងវាដល់កម្រិតប៉ុណ្ណាទំហំប៉ុណ្ណាអញ្ចឹងមុននឹងខ្ញុំប្រើគឺខ្ញុំទៅមើលឲ្យអស់ចាដល់ពេលខ្ញុំប្រើរយៈពេល3ខែគត់ខ្ញុំសម្រាប់ចិត្តទៅថតម្ដងទៀតមកទៅថតពេទ្យគេថាអត់ឃើញមានសាច់នឹងទេមិនដឹងជាសាច់នឹងទៅខាងណាវិញហើយគេសួរខ្ញុំថាមានប្រើអីខ្ញុំអត់ថាប្រើអីខ្ញុំថាខ្ញុំប្រើថ្នាំពេទ្យខ្ញុំព្រោះអីគេអ្នកព្យាបាលយើងបើយើងឆ្លើយថាផ្សេងទៅទៀតហាក់គេអស់សង្ឃឹមដែរលទ្ធផលនៃការប្រើប្រាស់សុខរាមជឿរបស់ក្រុមហ៊ុនរបស់សើព្រមតារិយៈពេល3ខែនៅនឹងបានទៅពិនិត្យសាច់មិនបានឃើញថារង្វង់សាច់នៅដុំសាញ់គឺត្រូវបានសឹងតែមើលមិនឃើញចាហើយកាលនោះសប្បាយចិត្តប៉ុណ្ណាទៅពេលពិនិត្យគេអត់ឃើញចឹងខ្ញុំពេលគេពិនិត្យថាអត់ឃើញខ្ញុំអត់ជឿទេខ្ញុំចាត់ទុកថាប្រហែលជាអ្នកថតហ្នឹងមានបញ្ហាភ្នែកឬក៏យ៉ាងម៉េចទេមិនដឹងខ្ញុំគិតថាភ័យក៏ភ័យគិតថាអក៏អខ្ញុំខ្លាចថាវាមិនពិតចឹងណាខ្ញុំចាញ់ពីថតកន្លែងមួយទៀតខ្ញុំមកថតកន្លែងមួយទៀតក្នុងរយៈពេលមួយអាទិត្យខ្ញុំថត4កន្លែងខ្ញុំចង់ដឹងចាហើយតើចង់បញ្ចប់ខ្ញុំទៅស្កេនចាទៅស្កេនដុកទ័រគេប្រាប់ថាសាច់នឹងបាត់ហើយក៏ប៉ុន្តែធម្មតាដែលមានតបៅគឺវាមានស្នាមសាច់វាទំហំ 2.70 ហ្នឹងវានៅសល់ប្រព័ន្ធក្របសដែកបាយប៉ុន្តែពេទ្យគេសន្និដ្ឋានថាស្នាមចាអញ្ចឹងមានន័យថាទៅស្កេនម្ដងអេកូម្ដងហើយមិនអស់ចិត្តខ្លាំងម៉ាស៊ីនវាមានបញ្ហាបាទក៏រយអស់ចិត្តខ្លួនឯងទៅបាត់នៅទីក៏អត់ចាហ្នឹងហើយអញ្ចឹងចុងក្រោយនេះក្រោយពេលដែលវិនិច្ឆ័យឃើញថាដុំសាច់នឹងត្រូវបានបាត់តែក្នុងរាងកាយអារម្មណ៍
ឬក៏ដង្ហើមដែលយើងដកចេញចូលហ្នឹងគឺមានអារម្មណ៍ថាដូចជាវាយ៉ាងម៉េចដែរវាធូរដូចជាគេឆ្លោះមើលទៅថាវាបាត់អញ្ចឹងទេឬក៏យ៉ាងម៉េចដែរវាមានអារម្មណ៍សុបាយហើយក្នុងខ្លួនដូចថាធ្លាប់ដូចថាត្រុតត្រោមបាត់បង់ច្រើនណាថាមពលឯងបាត់បង់ចាប៉ុន្តែពេលប្រើហ្នឹងវាអត់មានដូចថាបើវ័យតាមអាយុដែលយើងត្រុតត្រោមហ្នឹងណាมันអាចទៅណាបានទេប៉ុន្តែកម្លាំងកាយរបស់ខ្ញុំនៅធម្មតាហើយសឹងថាកម្លាំងហ្នឹងដូចមានកម្លាំងជាងមុនបន្តិចផងហ្នឹងហើយអញ្ចឹងនេះខ្ញុំសូមបញ្ជាក់ឲ្យឃើញថាលីងជាងក្រៅពីព្យាបាលជំងឺឬក៏ដុំសាច់កាយរបស់យើងនៅក្នុងហើយគឺលីងជាងបានទៅជួចជុលនៅផ្នែកសិទ្ធិរីករើហើយធ្វើឲ្យរាងកាយរបស់គាត់ហ្នឹងធម្មពលរាងកាយរបស់គាត់ក៏ឡងមកប្រកបដែរហើយអ្វីដែលពិសេសនោះគឺលីងជាងរបស់យើងដំណាក់កាលដំបូងនៅប្រើប្រាស់គឺមានការជួចចាប់បន្តិចអានេះសូមបញ្ជាក់អតិថិជនរបស់យើងដោយជាបញ្ហានឹងសាច់និងបញ្ហាដុំសាច់ទៅស្រួតអញ្ចឹងពេលដែលហូបបើសិនជាបោះបង់ចោលគឺមានន័យថាមិនដឹងជាទៅរោថ្នាំដំណាក់ត្រូវទេបាទអញ្ចឹងថ្នាំនៅប្រកែមិនចាំបាច់ញ៉ាំរហូតដល់អស់មួយឈុតទេសូមតែហូបតាមមួយពេលក៏ដឹងថានេះគឺជាប្រសិទ្ធភាពថ្នាំលីងជីរបស់ក្រុមហ៊ុនកាណូសដែលយើងផលិតយ៉ាងពិសេសបាទហើយចុងក្រោយនេះសម្រាប់តាមអ្នកមិញដែលមិញមានពាក្យពេចន៍អីដែរប្រាំផ្ញើទេបាទចាដែរខ្ញុំចង់ប្រាប់ទៅអតិថិជនទាំងអស់ដូចថាអ្នកដែលមានជំងឺអាចតរពេទ្យរកអីអញ្ចឹងអស់សង្ឃឹមហើយអាចនឹងត្រឡប់មកប្រើដែរសត្វបរាណលីងជឺហ្នឹងហើយវាមានសង្ឃឹមច្រើនព្រោះអាចបើថាខ្ញុំឮគេនិយាយខ្ញុំមិនជឿប៉ុន្តែសម្រាប់ខ្លួនខ្ញុំខ្ញុំជឿ 100% អញ្ចឹងមកចាបាទអញ្ចឹងអរគុណច្រើនទស្សនិកជនសង្ឃឹមថាថ្ងៃក្រោយយើងនឹងបានជួបអ៊ំស្រីម្ដងទៀតបាទហើយយើងនឹងមានអ្នកជំនឿដល់ទៅទៀតដែលធ្វើបទសម្ភាសន៍ហើយអរគុណផងដែលមានប្រោបទសម្ភាសន៍ខ្ញុំសូមអរគុណចា